បាទសូមអនុញ្ញាតគ្រប់ជ្រាបសួរបងប្អូនទាំងអស់គ្នានឹងក្នុងក្រុមណាបាទអញ្ចឹងតកតងទៅនឹងសំណួរសួរយ៉ាងច្រើនដែលថាគោមួយក្បាលត្រូវការផ្ទៃដីប្រមាណម៉ែត្រការ៉េថ្ងៃនេះខ្ញុំលំអិតទាំងគោទាំងក្របីជូនបងប្អូនមកសម្រាប់អ្នកចង់មានចិត្តគោក្របីណាបាទអញ្ចឹងតកតងទៅនឹងទីកលាសម្រាប់សัตว์មួយក្បាលពីម្សិលមិញគឺយើងបានជួបគ្នារួចមកហើយតកតងទៅនឹងចំនួនការ៉េណាចំនួនការ៉េនឹងមាត្រដ្ឋានរបស់ការចិញ្ចឹមគោចឹងថ្ងៃនេះខ្ញុំលំអិតទាំងគោទាំងក្របីជូនបងប្អូនតែម្ដងរបៀបសាងសង់ក្រោលគោក្របីហ្នឹងគឺគោក្របីឈ្មោលគឺយើងត្រូវការប្រើផ្ទៃដីណាទីកលារបស់វា5ទៅ6ម៉ែត្រការ៉េក្នុងមួយក្បាលនេះគោក្របីឈ្មោល5ទៅ6ម៉ែត្រការ៉េក្នុងមួយក្បាលចុះគោក្របីញីគោក្របីញីយើងត្រូវការ4ម៉ែត្រការ៉េក្នុងមួយក្បាលដោយគិតជាមធ្យមគោក្របីមួយក្បាលយើងត្រូវការផ្ទៃដី5ម៉ែត្រការ៉េណា5ម៉ែត្រការ៉េមួយក្បាលត្រូវការផ្ទៃដី5ម៉ែត្រការ៉េចុះចំពោះគោក្របីបំបើកូនវិញលោកគ្រូគោក្របីបំបើកូនគឺយើងត្រូវប្រើប្រាស់8ទៅ9ម៉ែត្រការ៉េក្នុងមួយក្បាលពីព្រោះវាមានមេហើយវាមានកូនទៀតណាអញ្ចឹងគោដែលមានកូនគឺយើងត្រូវការប្រើខុសពីគោសាច់នេះគោសាច់ផងលើណានេះគោបំបើកូនអញ្ចឹងគោបំបើកូនយើងគិតមើលថាគោសាច់មួយក្បាលយើងត្រូវប្រើ5ការ៉េអញ្ចឹងគោមេដែលកាត់កូនកូនវាក៏ថែម3ការ៉េដែរទៀតណាណាតាមប្រភេទគោតូចគោធំបាទអញ្ចឹង8ទៅ9ម៉ាត់ការ៉េនេះសម្រាប់គោបំបើកូនចំណែកកូនគោក្របីណាកូនគោក្របីដែលយើងត្រូវដាក់ចាប់ពីផ្ដាច់តោះគឺយើងត្រូវការផ្ទៃដីឲ្យវានឹង2ម៉ែត្រទៅ2ម៉ែត្រកន្លះឬក៏3ម៉ែត្រការ៉េក្នុងមួយក្បាលបាទទៅតាមពូជគោផងដែរណាតាមពូជគោពូជគោប្រមាណអញ្ចឹងទៅវាឆាប់ធំអញ្ចឹងទៅពូជគោក្នុងស្រុកស្រែយើងត្រូវការផ្ទៃដី2ម៉ែត្រការ៉េអញ្ចឹងទៅតំណែងគោស្រែគោទលេគោអីវាមានលក្ខណៈខុសៗគ្នាណាអញ្ចឹងជាមធ្យមកូនគោក្របីគឺ2ម៉ែត្រទៅ2ម៉ែត្រកន្លះឬក៏3ម៉ែត្រការ៉េក្នុងមួយក្បាលនេះសម្រាប់កូនគោក្របីហើយចំណែកកម្ពស់ក្រោលគោក្របីវិញបងប្អូនតែងទៅសួរហើយសួរទៀតសួរហើយសួរទៀតពោះចង់ដឹងមែនទេអញ្ចឹងថ្ងៃនេះខ្ញុំមកលំអិតផងដែរគោក្របីឈ្មោលយើងត្រូវធ្វើកម្ពស់ក្រោលនឹង 1.60 ទៅ2ម៉ែត្រ20 2ម៉ែត្រ20អានេះសម្រាប់ទ្រុងតូចប៉ុន្តែកម្ពស់វាគឺយើងត្រូវធ្វើ4ម៉ែត្រ4ម៉ែត្របាទចំណែកទ្រុងធំគឺយើងត្រូវប្រើប្រាស់អាចជម្រាលនឹង3ម៉ែត្រ50ឬក៏ហៅថា3ម៉ែត្រកន្លះហ្នឹងបាទសម្រាប់ទ្រុងធំកម្ពស់វាមាន5ម៉ែត្រកម្ពស់ទៅលើ5ម៉ែត្រនេះសម្រាប់ទ្រុងធំអញ្ចឹងគោក្របីឈ្មោលនិងគោក្របីញីវាមានលក្ខណៈខុសគ្នាចំណែកចំណុចទី2គឺគោក្របីញីបាទញីឃើញបងប្អូនឃើញអានេះ1ម៉ែត្រ60អានេះ1ម៉ែត្រ50អញ្ចឹងគោញីយើងត្រូវប្រើប្រាស់ផ្ទៃដី1ម៉ែត្រ50ទៅ1ម៉ែត្រ60ណាសម្រាប់ទ្រុងតូចកម្ពស់4ម៉ែត្រដូចគ្នាកម្ពស់4ម៉ែត្រដូចគ្នាតែសម្រាប់ទ្រុងធំវិញទ្រុងធំគឺជម្រាលយើងត្រូវការ3ម៉ែត្រជិត40ណា3ម៉ែត្រជិត40កម្ពស់5ម៉ែត្រដូចគ្នាត្រឹមត្រូវណាបាទអញ្ចឹងយើងដឹងថាគោឈ្មោលវាធំជាងគោញីมันអាចគោញីធំជាងគោឈ្មោលទេលុះត្រាតែគោហ្នឹងវាមានក្រិនបាទវាក្រិនទៅគោញីហ្នឹងធំជាងគោឈ្មោលតែបើសិនជាអាយុវៈប្រហែលគ្នាឬក៏កាត់មកតាណាគ្នាច្បាស់ណាស់ជាគោឈ្មោលធំជាងគោញីបាទនេះគឺជាមេរៀនសម្រាប់ព្រឹកនេះអញ្ចឹងបងប្អូនរៀនខ្លីៗវីដេអូខ្លីៗតែមានន័យសម្រាប់បងប្អូនណាខ្ញុំសិក្សា7-8 ឆ្នាំមកនេះมันស្មើបងប្អូនមកសិក្សាត្រឹមតែ4-5 នាទីបងប្អូននឹងច្បាស់ច្បាស់បាទខ្លីខ្លីខ្លឹមខ្លឹមដោយសារខ្ញុំបានប្រមូលមេរៀនឯកសារដែលខ្ញុំបានរៀនហ្នឹងមកមិចបញ្ចូលចង់មានសង្ខេបបែបខ្លីហ្នឹងជូនបងប្អូនខ្លឹមខ្លឹមតែបើយើងទៅរៀននៅសាលារៀនសាលាខុសពីមជ្ឈមណ្ឌលណាបងប្អូនមជ្ឈមណ្ឌលរៀនតែ3-4 ខែគឺយើងចេញមកអាខ្ញុំខ្លាចទៅជាពេទ្យសាស្ត្រខ្ញុំខ្លាចទៅជាគ្រូបង្រៀនបច្ចេកទេសចិញ្ចឹមគោចិញ្ចឹមមាន់តែរៀនសាលាអត់ទេបងប្អូន1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំ6ឆ្នាំ7ឆ្នាំ8ឆ្នាំ
ឥឡូវនេះខ្ញុំក៏នៅតែបន្តការសិក្សាខ្លួនឯងដែរបាទរៀនលុះខ្សែអូខេបងប្អូនមានឱកាសរៀនណាបងប្អូនណាបាទកុំឲ្យធ្វើទាំងងល់ឬក៏ហៅថាធ្វើទាំងប្រហើនណាបាទឬមួយធ្វើដោយភ្លើងចំបើងធ្វើបានតែមួយឆាវឆេះបានតែមួយឆាវក៏រត់ទៅវិញអញ្ចឹងការចិញ្ចឹមសត្វក៏ដូចគ្នាដែរត្រូវមានបច្ចេកទេសមុនបាទអ្នកខ្លះអត់មានបច្ចេកទេសតែចាប់ដើមចិញ្ចឹមមើលគេមើលអីចាប់ដើមចិញ្ចឹមមកប្រាជ័យប្រាជ័យរត់ទៅរៀនបាទរត់ទៅរៀនល្អជាងអ្នកប្រាជ័យហើយដួលអត់ងើបឃើញណាដួលអត់ងើបអានេះគឺជាចំណុចមួយដែលយើងត្រូវសិក្សាអញ្ចឹងសំណពរឲ្យបងប្អូនមុននឹងចាប់ផ្ដើមធ្វើអ្វីមួយគឺត្រូវសិក្សាឬក៏រៀនជាមូលដ្ឋានគ្រឹះដើម្បីបន្តវាបន្តិចដងបន្តិចដងមានមូលដ្ឋានគ្រឹះប្រសើរជាងយើងអត់មានមូលដ្ឋានគ្រឹះអ្វីសោះបាទអរគុណ